ជាសួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះម៉ាលីហើយខ្ញុំក៏បានចោះឈ្មោះធ្វើជា intern នៅក្នុង Spring Internship Program ចំនួនទី60ផងដែរហើយខ្ញុំបានស្គាល់ Spring Internship Program ហ្នឹងគឺតាមរយៈការណែនាំពីពុកម៉ាក់ខ្ញុំឯងហើយខ្ញុំក៏បានសាក់លបងចោះឈ្មោះចូលហើយអ្វីដែលសំខាន់ទៀតណាមិនមែនចោះឈ្មោះចូលហើយចូលធម្មតាទេមិនមែនគ្រាន់តែយើងទៅហើយទៅអង្គុយលេងអីណាប៉ុន្តែទទួលបានអត្ថប្រយោជន៍ច្រើនមែនតើពីការចោះឈ្មោះធ្វើជា intern ហ្នឹងអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំនឹងមកចែកម្លែកអ្នកទាំងអស់គ្នានៅបទពិសោធន៍និងអត្ថប្រយោជន៍ទាំងអស់ហ្នឹងដែលខ្ញុំបានចោះឈ្មោះធ្វើជា intern Spring Internship Program នៅក្នុងចំនួនទី60ហ្នឹងចំណុចទី1គឺខ្ញុំអាចស្គាល់មិត្តភ័ក្តិថ្មីច្រើនមែនតើទាំងប្រុសទាំងស្រីហើយចំណុចមួយទៀតគឺខ្ញុំអាចអាប់ដេតនៅ soft skill របស់ខ្ញុំស្គាល់អីដែលថ្មីច្រើនទាំងនៅពីមុនមកខ្ញុំមិនដែលធ្វើរឿងហ្នឹងហើយមួយទៀតគឺខ្ញុំអាចធ្វើការងារជាក្រុមបានទាំងដែលពីមុនខ្លាចមនុស្សអត់សូវចោះចូលស្រស់ស្រួលជាមួយនឹងគេទេប៉ុន្តែឥឡូវគឺឆាប់ចោះសម្រុងមែនតើបន្ទាប់ពីធ្វើការជាក្រុមនឹងហើយចំណុចមួយទៀតគឺខ្ញុំអាចអាប់ដេតនៅ soft skill របស់ខ្ញុំឲ្យមានអារម្មណ៍ថាយើងអាចធ្វើវាបានហើយអ្វីដែលសំខាន់មួយទៀតហ្នឹងគឺយើងហ៊ានប្រឈមមុខទៅនឹងបញ្ហាហ៊ានដោះស្រាយហ៊ានទទួលស្គាល់និយាយទៅគឺយើងយកចិត្តទុកដាក់ទៅលើរឿងមួយហ្នឹងអ្វីដែលសំខាន់ការចោះឈ្មោះធ្វើជា intern ហ្នឹងគឺយើងទទួលបានអត្ថប្រយោជន៍ច្រើនជាងនឹងទៀតដែលខ្ញុំមិនអាចនឹងរៀបរាប់អស់ទេប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងឲ្យកាន់តែច្រើនជាងនឹងទៀតអ្នកទាំងអស់គ្នាក៏អាចចោះឈ្មោះធ្វើជា intern នៅក្នុង Spring Internship Program នៅក្នុងចំនួនក្រោយៗទៀតផងដែរបាយបាយអរគុណ